បងប្អូនរបបផ្ដាច់ការដួលរលំបានគឺចាប់មនុស្សដាក់គុកកាន់តែច្រើនគឺរបបនឹងចាប់តែដួលបងប្អូនអត់បើបងប្អូនមិនយល់អំពីរូបមន្តហ្នឹងទេបងធ្វើបងប្អូនធ្វើអត់ជោគជ័យទេហើយបងប្អូនហ៊ុនសែនគេថាហែងស្រែកទៅហែងស្រែកទៅណាអញចាប់មនុស្សដាក់គុកឲ្យឯងមើលបងប្អូនមើលបងខ្លះដែរចាប់មនុស្សប្រមាណមើលអ្នកបងប្អូនឥឡូវគេដោះលែងអស់ហើយក្រោយពីដួលរលំ មិនមែនចាប់មនុស្ស100%រយនាក់របបនឹងដួលបាននេះចាប់រាប់ម៉ឺននាក់រាប់សែននាក់ចឹងបានខ្ញុំថាមុននឹងយើងចង់ប្ដូររបបហ៊ុនសែនយើងចង់ធ្វើនយោបាយយើងត្រូវគិតហើយថាយើងនឹងចូលផ្លូវហ្នឹងបើនៅថ្ងៃណាមួយអញ្ចឹងយើងត្រូវទៀមចិត្តទុកឲ្យហើយបើយើងត្រៀមចិត្តអត់បានទេយើងកុំធ្វើយើងដើរក្រោយវិញទុកឲ្យគេដើរមុន ទុកឲ្យអ្នកណាដែលគេហ៊ានក្លាហានគេហ៊ានប្រឈមជាប់គុកហើយគេមិនចោះចូលណាប៉ុន្តែពេលខ្លះអយុត្តសាស្ត្រសត្រូវវាប្រឡំយើងវាឲ្យគ្នាវាធ្វើចឹងទៅដាក់ឲ្យគ្នាវា100នាក់ចឹងវាធ្វើយុត្តសាស្ត្រវារត់ទិញបានហើយចឹងវាចាប់ដើមឲ្យពួកអា100នាក់ហ្នឹងចាប់ដើមប្លុកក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 ្លុកវាធ្វើជាចាប់ វាធ្វើជាឡើងតំណែងចេញមកសុំទោសចោះចូលដើមតំណែងអាហ្នឹងក៏ជារបិចនយោបាយបំបាក់ស្មារតីអ្នកផ្សេងមើលឃើញចុះមកគេចោតគេចូលគុកគេបានឡើយគេចូលតាមពិតគឺជាយុទ្ធសាស្ត្ររបស់គេអញ្ចឹងយើងកុំចូលអានោះអាយុទ្ធសាស្ត្ររបស់គេនឹងឲ្យសោះបាទយើងកុំចូលវាមានអ្នកដែលពិតប្រកបច្បាស់លាស់ហើយខ្ញុំថា វគ្គក្រោយនេះគឺជាវគ្គដែលត្រូវយុវជនដឹកនាំប្រទេសហើយចាប់ពីអាយុយើងថាវ័យ50ចុះមកក្រោមយើងជំរះពួកអាកំអែលខ្មែរក្រហមចោលអស់កុំទុកវានេះដូចក្នុងជួរគណៈបព្វជិជនណាអាកំអែលខ្មែរក្រហមច្រើនណាណាដូចហ៊ុនសែនក៏ខ្មែរក្រហមជាស៊ីមក៏ខ្មែរក្រហម ហេងសំរិនក៏ខ្មែរក្រហមអានិយោបាយផ្សេងៗទៀតណាសត្វជាខ្មែរក្រហមទាំងអស់រចនាសម្ព័ន្ធគឺនៅតែយួនគ្រប់គ្រងដដែលអញ្ចឹងប្រទេសយើងអត់មានសេចក្តីសុខទេកាលពីមុនណាខ្ញុំសម័យឃើញកាលពីរំលាយគណៈបក្សសង្គ្រោះជាតិដំបូងមានបងប្អូនយើងមួយចំនួនក៏ចាញ់បោកការញុះញង់របស់ហ៊ុនសែនណាណា ពេលដែលរំលាយគណៈបក្សសង្គ្រោះជាតិអូគេនាំគ្នាសប្បាយដែរគេជេរយោដែរហ៊ុនសែនអូគ្រប់គ្រងរំលាយហើយមានគេបញ្ជីឲ្យអ្នកទាំងអ្នកពេញចិត្តធ្វើទាំងអ្នកមិនពេញចិត្តធ្វើជេរយោណាខ្ញុំគ្រប់គ្រងមានការរំលាយគណៈបក្សសង្គ្រោះជាតិដល់ពេលរំលាយហើយបងប្អូនមកឥឡូវនេះចាប់ពីរំលាយសង្គ្រោះជាតិមកវេទនាមិនមែនវេទនាតែគណៈបក្សប្រឆាំងណាវេទនាទាំងអស់និយាយឃើញទេ ក្នុងប្រទេសទាំងមូលគឺវេទនាទាំងអស់ហើយកុំសង្ឃឹមថានៅប្រទេសកម្ពុជាមានសេដ្ឋកិច្ចប្រសើរសោះបើមិនស្ដារប្រជាធិបតេយ្យទេកុំដេកចោលយ៉ាងថាកុំដេកចោលតរួចទេណាផ្លូវដើរនេះគឺជាផ្លូវដើរដ៏សែនមហាគ្រោះថ្នាក់បាទហើយគឺផ្លូវដើរដ៏សែនមហាជោគជ័យរបស់អ្នកប្រជាធិបតេយ្យយើង ជោគជ័យបានលុះត្រាតែរបបផ្ដាច់ការនឹងធ្វើអាក្រក់បើគេធ្វើល្អហើយយើងមិនបានជោគជ័យគឺសុខទៅហើយបងប្អូនថាអីហ៊ុនសែនធ្វើអាក្រក់វាធ្វើទៅកាន់តែអាក្រក់គឺកាន់តែល្អពីដើមមកហ៊ុនសែនគាត់ធ្វើអាក្រក់ល្អអាក្រក់ល្អគាត់ធ្វើប្រឡប់លេចប្រឡប់កើតបំផន់ភ្នែកអន្តរជាតិឥឡូវគេលើកជឿគេឈប់ជឿពីមុនដោយសារ គេទុកឱកាសឲ្យយើងទៅយើងទៅបដឹកនាំថ្មីថ្មីចេញពីសង្គ្រាមយើងចេះតែទៅនិយាយពយលគេអញ្ចឹងទៅហ៊ុនសែនចេះតែនិយាយពយលប្រាប់អន្តរជាតិថាអូដោយសារយើងទៅធ្វើពីសង្គ្រាមអញ្ចឹងត្រូវការរយៈពេលវែងអញ្ចឹងគេចេះតែយល់យកហ្នឹងល្បិចហ៊ុនសែនចង់បោកអន្តរជាតិដល់ពេលឥឡូវនេះគេអត់ជឿទេព្រោះ40ឆ្នាំជាងហើយគេអត់ជឿទេដល់ហ៊ុនសែនទៅបោកអីទៀតក៏គេលែងជឿដែរព្រោះតំណាក់កាលដែលហ៊ុនសែនបានដើរថយក្រោយដើ
ប៉ុន្តែហ៊ុនសែនស្ដាប់ស្ដាប់ចិនហើយនឹងយួនបងប្អូនពិចារណាមើលមូលហេតុអីបានយើងមិនពេញចិត្តនៅការបោះបង្គោលព្រំដែនវាមានលក្ខណៈច្រើនហើយហ៊ុនសែនថាអូគឺយើងធ្វើដោយលំអិតដោយស្អីណាអាហ្នឹងសំដីជនអាយ៉ងគេហ្នឹងសំដីអាបំរើគេហ្នឹងហើយទៅនិយាយមកអាណាគេជឿអឺអឺមួយទៀតណាយើងថាហេតុអីបានជាអន្តរជាតិគេលេងទុកចិត្តលើហ៊ុនសែនហេតុអីបានជាហ៊ុនសែនមិនព្រមដកកម្រងដែលកាត់ខេត4ទៅឲ្យក្រោមការគ្រប់គ្រងរបស់យួនក្រោមលេះអភិវឌ្ឍហេតុអីបងប្អូនទៅយល់រួមមូលហេតុណាហេតុអីបានជាការជីកបលាយដែលហ៊ុនសែនថាស្អីព្រែកមហាលោតផ្លោះមហាអស់ចាយនោះពីមុនខ្ចីលុយចិនបន្ទាប់មកក្រុមហ៊ុនចិនខ្ចីលុយខ្លួនឯងយកមកជីកខ្លួនឯងបន្ទាប់មកមានក្រុមហ៊ុនខ្មែរចូលរួមយើងទៅហេតុអីណាយើងទាំងអស់គ្នាទៅឆ្ងល់ទៅសួរហេតុអីបានជាគ្រាន់តែដកកម្រងនឹងមកវាពិបាកអីវាជាបរិវត្តចាំបាច់ទៅប្រមូលទាំងសិស្សទាំងអីមកគ្រប់គ្រងអាគ្រប់គ្រងនេះបងប្អូនចាំបានការពីខ្មែរក្រហមនេះនេះបងប្អូនអាអីគេគ្រប់គ្រងគ្រប់គ្រងអត់មានយកអាខួរក្បាលសតិសម្បញ្ញៈយកមកពិចារណាឲ្យតែសម្ដេចធំក៏ក្អូបដែរឲ្យតែសម្ដេចនិយាយអីគឺគ្រប់គ្រងគ្រប់គ្រងបងប្អូនដឹងទេអាគ្រប់គ្រងអាធ្វើតាមនេះកើខ្មែរក្រហមងាប់ប្រមាណលាននេះគេឲ្យមកទីក្រុងភ្នំពេញរស់នៅទីក្រុងភ្នំពេញគេប្រកាសឲ្យចូលព្រៃចូលព្រៃគេប្រកាសឲ្យធ្វើអីធ្វើនឹងដោយសារអត់យកបញ្ញាមកគិតណាអត់យកបញ្ញាមកគិតយួរតែអាភិបចង់បានលៀបសការៈផ្ទាល់ខ្លួនណាចង់បានអំណាចបន្តិចតួចយើងអត់យកអាបញ្ញានេះមកគិតយើងឆ្ងល់ថាហេតុអីយើងនៅទីក្រុងភ្នំពេញគេឲ្យចេញពីទីក្រុងហើយយើងនាំគ្នាចេញអស់នេះសួរថាហេតុអីយើងដែលសួរគេថាតើហេតុអីបានជាឲ្យខ្ញុំចេញយើងមានសួរហេអត់នាំគ្នាទៅតាមគេអូគ្រប់ត្រួតគ្រប់ត្រួតគ្រប់ត្រួតណាមានសួរគេអត់ចុះឥឡូវពេលដែលគេឲ្យគ្រប់ត្រួតអាស្អី CLV នេះយើងមានសួរទេអត់សួរទេគ្រប់ត្រួតគ្រប់ត្រួតគ្រប់ត្រួតយើងអត់សួរគេសោះថាតើហេតុអីចាំបាច់ទៅដល់ថ្នាក់ដាក់អភិវឌ្ឍរួមគ្នាយើងដែលសួររដ្ឋាភិបាលដើម្បីឲ្យបកស្រាយហេសួរអត់អត់ទេគាត់តែគេថាដាក់ឲ្យដូ profile ដូ profile គេដាក់ឲ្យណាស់នាំនីគ្រប់ត្រួតគ្រប់ត្រួតអត់មានសួរសោះថាហេតុអីបានជាឲ្យខ្ញុំគ្រប់ត្រួតការកាត់ខេត4ទៅអភិវឌ្ឍរួមគ្នាក្រោមការដឹកនាំរបស់យួនដែលជាប្រធានដែលយើងថាយួនអភិវឌ្ឍណាថាំងដោយសារខេត្តទាំង4ហ្នឹងគ្មានផ្លូវចុះឯងកើតពីខ្មែរក្រហមមកហ្នឹងឯងមានផ្លូវប្រមាណកាលពី100ឆ្នាំមុនហ្នឹងឯងមានផ្លូវប្រមាណណាចាំមិនក៏មិនធ្វើចាំមិនតែគេធ្វើកែងក្រុមហ៊ុនប្រមាណលានក្រុមហ៊ុនដែលទៅអភិវឌ្ឍនៅស្រុកខ្មែរណោះណាដែលមកជប៉ុនមកអីថ្ងៃមុនហើយចិនថាមហាមិត្តណោះហើយចិនផ្លូវប្រប៉ុណ្ណឹងវាជារឿងទូចមួយរបស់ចិននេះបើចិនចង់ធ្វើបើចិនជាមិត្តដាច់ថែបមែនអាហ្នឹងបើថាយើងថាវាអន់ណាស់មិនដឹងថាធ្វើម៉េចបានណាហ្នឹងហើយចាំបាច់អីទៅឲ្យយួនបងប្អូនមានឆ្ងល់អត់ហេតុអីមិនបងប្អូនមិនឆ្ងល់គេឲ្យធ្វើអីធ្វើនឹងតាំងពីសិស្សសាលាថោកទាបឲ្យតាំងពីសិស្សសាលាក្មេងមតីក្មេងបឋមយកមកអស្រ័យគ្រប់ត្រួតដែរណោះយើងមានខួរក្បាលគិតទេថាហេតុអីចុះយើងមិនធ្វើខ្លួនឯងណាអីចាំបាច់ទៅគេនៅលើពិភពលោកគេមានធ្វើចឹងទេថាអត់
hay dương tục chật bàn ớt ca đực nòm bẹp nâng rương prum đèn bỏ bằng côl bên đây phải chia bỏ rõ sai tha bằng côl bằng cơ ta đại ban từ bình từ mơ hay nom phải chia bỏ rõ ta bằng hai tha giang mạch giang mạch thay ti ở chuyện lẽ ở phải chia bỏ rõ tục chặt bán từ vô màu hay ọt thơ ấy mối sai ta ba chặt mà anh trong thơ mấy anh nam mà chấm tuột kỳ thạ cô vô bài được bỏ hôn sai đừng hôn mà nay thơ hơi mấy anh nam mà riêng ban lời riêng ban lời nha à riêng ban lời những anh để ở từng ở khnía nưng ba hay com mau sấy cái điều pu ác khmê chum non ni na pu à mình toàn đo phải lấy pu ấy mình toàn chlong cắt được bao khmai khom ye và cài vô ni hay dây khuôn anh dây nó miếng khmai khuôn anh nhỉ cha từng ở nưng à để pe thao khmê tha hay mình đã thua chlong cắt được bao khmai khom nưng hay hay mình đừng thế pua à mình trông phải lấy nó điều không mình chẳng chẳng mình xuống khuôn ai tha à ca bị không ai có hôm nó khuôn ai về là ngơ và bà nà tê khuôn ai ở từng muốt từng co thơ tam kê hơi màu bật tô không mình về để không mình to ba tha không mình nâng anh chê anh cho nha không mình cho lòng cắt rồi bọc không ai có hôm mình bàn tay không mình mơ bỏ vọt là xa mơ tha hẹt ấy bàn chìa mà chồng non nâng mình prom xua mình prop to ba thả vô cái nhóm chơi bình bình nâng cồm nó ấy hay nè ấy hay đây ở cái nhóm nó thì cầu nó bình mình ở nơi chạm bạch chô bây giờ nè đó bê cái kiêng cô chô bây hết chọc bà kê bà đòi anh nâng à hay mau thơ anh quát bao bà tô khó mê anh chúng ta gì bà chạc phơ phơ chẳng bà là bóp luôn ai cao vì luôn ai nó khmê nhưng khăn đánh dùn mình ai chuyên biên thôi ai bà tê mình miên từng kriêm ai nó cua thả dùn mà uất đó là bà tê luôn ai cao vì chấm non luôn ai đất non nâng thôi ai bà tê miên từng kriêm cho bốc cho bà là ngôn khá hay mà bà tô khmê bê để khmê to ba nó bê đi điều khmê sao ta à khmê mình chú đủ lấy ấy mình thua lọc cho lòng cắt từng kriêm mà về tình này mình đăng tê bộ thật khmê nâng mình trong ôi miên sừng kriêm nâng ai bàn khmê tặng ọc ni khom to ba ni dây ôi thơ tam kích prong priên tì krong pà ri ôi miên ca bò chân ọt ôi trâm trâu sở đây trâm trâu ôi bộ cuốn bà chênh ôi sai thân ô nâng à nâng à khmê nhá hay khmê to ba chân khó ấy khmê trong ban chân khó ấy nha cho à ca pi để môn này cái chô prey để môn nâng bọc mai khó môn nâng bọc môn nó lọ nha hết ấy mình nom nia nỉ dây ông pi riêng bao nhiêu nào ở trong trâu vô từ thoa trăm bạch đua khi từ bên từ mau thấy trăm bạch luôn nol đua sẽ nụ trăm bạch hôm nay cả hôm đua luôn nol mấy con mình bao nhiêu nào ở dưới trong trâu vô từ thoa hay cầm ao miên ca chuyện chuyện bị bật tay xin hay một bộ tô không hề à luôn ai là ngơ nó cho non luôn ai sao hay nè nhóm giấy nè để deal không hề nhóm giấy nè để deal không hề nè cũng thơ ai còn ba á không lên mà bạch nhỉ ờ bình vật tê nó đặt còn tuộc xua tha bê là thơ chân bằng hai cái on rạ chiết cái giật sao rồi bỏ hôn xe này cái thà à bà phơ bị phốp lô cái mơ cái à là bỏ chuột mình miên rương ai sao chả lắc tuộc bình tức bình đây bà tê kê hả mong ồn đào tao sân mình trong khơi thì hiên phong mình đang thì hiên nổi na phong đào tao mình sân khơi bà ly phong bàn tay còn miên rương ấy cơ là ứng á cứ bà ly đôi sầm màu đừng tranh màu bì na đi đôi à sầm màu tranh bì ruông chứ nhầm pháp kê mình trong bằng hai ông bị ẩn tập bộ là mấy ôi bị chia bà rốt kê bạc sầm mà thay khlọp đi kê trong ôi bị chia bà rốt kê khá hàn hiên nị dây khơi khó hiên tha đọc bây cái cây sừng cung kê mình chăm bạch mình nu rộp liên nẹ mòn giấy mà nu ta buôn đọc nẹ vô mò to ba có kê mà đọc sài ở đây nè kê tài dương mình nẹ có kê xong ở dương miên dụ bò đây nhưng prap nó dương màu thực đầy ni nó kê màu kê nhà linh mà ở dương xông mà tệ thang tài dương mình bên chất ấy
ពេលដែលយើងមកដល់ទឹកដីកាណាដានេះអ្វីដែលយើងខ្វះខាតគេសុំឲ្យយើងបញ្ចេញមតិទៀតអោះហើយគេប្រាប់ថាជាការសម្ងាត់ទៀតយកឲ្យអ្នកណាដឹងទេហើយគេយកមតិយើងដើម្បីយកទៅវិភាសាដោះស្រាយយើងបញ្ហាអីដែលយើងជួបប្រទះគេផ្ញើមករហូតណាដើម្បីឲ្យយើងនេះណាហើយយើងចង់បញ្ចេញយើងចង់និយាយអីក៏និយាយទៅបើយើងមិនចង់និយាយក៏អត់ទៅគេឲ្យសិតយើងដល់ប៉ុណ្ណឹងសង្គមមួយខ្លាំងលុះណាតែយើងចេះដោះស្រាយបញ្ហាទូចតែក៏ដោយគំយើងអាងអីអូអាបញ្ហាកំប៉ិចកំប៉ុកអាចមិនខ្វល់ទេហែងគ្នា4 10នាក់ប៉ុន្តែភ្លើងពេលដែលវាឆេះវាមិនមែនចាប់ឆេះមកទាំងដល់មកទេវាចេញពីអាចំណុចទូចហ្នឹងឯងអាចំណុចដែលយើងមើលងាយហ្នឹងឯងអាចំណុចដែលយើងមើលស្រាលថាវាជារឿងទូចតាចយើងអត់យកទៅដោះស្រាយណាដល់ពេលបញ្ហាចាប់ផ្ដើមរីកធំមានអីអាពីអ្នកអូកូនរីអាចដាក់ខោត្រឡាក់តបពេញទឹកពេញដីណាក៏មើលងាយយុវជនណាក៏មើលងាយកងទ័ពណាក៏មើលងាយមន្ត្រីរាជការប៉ូលីសទាហានមួយចំនួនដែលស្នេហាជាតិកុំឃើញពួកគាត់មិនមាត់មិនមាត់អារបបពីអ្នកអូកូនឯងធ្វើបានតឡើងរឹកណាតខ្ចប់ដូចបងខ្លះដែរបណ្ដឹងមកដឹងថាអូគេស្អប់អញដល់ប៉ុណ្ណឹងវើយរាល់ថ្ងៃហ្នឹងអត់ដឹងថាគេស្អប់ខ្លួនឯងប៉ុណ្ណាទេដាក់បញ្ជាទៅឲ្យគេស្រែកហើយថាគេគ្រប់គ្រងខ្លួនឯងយើងគិតមើលយកភ្លើងទៅចុងក្បាលគេឯងគ្រប់គ្រងអញមនុស្សធ្វើអីក៏ដោយវាកើតចេញពីចិត្តវាមិនមែនកើតចេញពីការបញ្ជាគម្រាមកំហែងទេណាឯងគ្រូបង្រៀនត្រូវដូរ profile ឯងបលិទានត្រូវដូរ profileឯងគ្រូឯងទៅឲ្យសិស្សស្រែកអាហ្នឹងសួរថាស្អីគេបជាហ្នឹងបជាមកហ្នឹងពេលមួយសិនបងប្អូនហើយដូចយើងមើលយើងមើលដូចហៃវណ្ណានៅជប៉ុនគាត់ដឹកនាំធ្វើបាតកម្មធ្វើការទៀមទានៅក្នុងប្រទេសជប៉ុនហ៊ុនសែនទិញគេមិនបានគម្រាមគេមិនខ្លាចទៅធ្វើបាបប្អូនគាត់នៅក្នុងប្រទេសទៅចាប់ចាប់ដូចចោរអារបបថោកទាបនេះចាប់ដូចចោរជាងខ្ញុំចាំអត់ភ្លេចទេចាប់ខ្ញុំមកមួយអាទិត្យវាអត់ប្រាប់គ្រួសារខ្ញុំមិនដឹងទេខ្ញុំប្រាប់អត់ភ្លេចទេអារបបថោកទាបនេះរឿងអីយើងចាប់គេមិនឲ្យគ្រួសារគេដឹងណាអត់ឲ្យគេដឹងទេគេទៅសួរទៅដល់ណាក៏វាមិនប្រាប់ដែរពួកអាបច្រាស់ជើងនឹងវាអត់ប្រាប់ទេណាហើយមើលចាប់ប្អូនគាត់ស្ងាត់ឈឹងអត់ដឹងទៅយកទៅបញ្ជូននេះទៅឯណាទេថោកទាបណាតែយើងចាប់គេប្រកាសទៅប្រចាំពីបត់អីបត់អីហើយយកសាច់ឈាមគេទៅពាក់ព័ន្ធជារឿងណាភ្ជាប់អាចឈួតគេសិតមកគេប្អូនគេរឿងរបស់ប្អូនគេផ្សេងទៅពាក់ព័ន្ធអីមួយគ្នាទៅយកអាបងប្អូនគេមកលុកលំគ្នាឈួតអ្ហាអញ្ចឹងបើសិនជាកូនហ៊ុនសែនចៅហ៊ុនសែនជាទួតហ៊ុនសែននៅអាមេរិកនៅណាក៏ដោយមកគេខឹងហ៊ុនសែនគេមកសម្លាប់ចៅគាត់ហ្នឹងគាត់ឈឺចាប់អត់អីក៏ដេរឆានសម្បើមឡេះសោណារាគាត់និយាយនយោគាត់និយាយធម្មតាដើម្បីបញ្យលប្រាប់អំពីសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋទៅគម្រាមម៉ែអូគេនោះណាអីក៏សាហាវថោកទាបថោកទាបមានលេខដាក់ភាពមកហ៊ុនសែននិយាយតាមត្រង់មកណាអានេះអាចចូលលក្ខណៈចាស់គេថាខឹងគោវ៉ៃអទេណាខឹងគោអត់ទៅវ៉ៃគោវ៉ៃអទេណាខឹងអានេះទៅវ៉ៃអានោះទៅបោកប្រាស់អានេះវាឈួតទេអានអ្នកនយោបាយខ្មោចលងស្អីណាស្អីធ្វើឯងអ្នកនយោបាយចាស់វសាស្អីឯងអ្នកខ្លាំងខ្លាំងអាចកែគោវ៉េស្អីបើថោកទាបអញ្ចឹងយើងខឹងគិតអ្នកណាយើងទៅរករឿងអ្នកហ្នឹងទៅបើថាយើងធ្វើឈ្នះគេនោះហើយគេទៅធ្វើអីលោកហៃវណ្ណាគាត់នៅជប៉ុនគាត់ធ្វើអីគាត់មានទៅធ្វើស្អីគាត់ធ្វើនយោបាយតំទៀមទីឲ្យតែប្រទេសកម្ពុជាមានសេរីភាពតែគាត់មិនបានទៅធ្វើឯណាដើម្បីទៅកំទេចប្រទេសកម្ពុជានឹងឲ្យលលីខសលឯណាណា
bờ kê trong công ty bờ tây cam chia rồi liên sáu cái nó xiêm bạch tật khoa khoai chứ ấy đực non tật cạch vô tao ná tao tự nó ấy trong ở thực đấy có ở tao mình thực đầy mày dương mình ai như nè nè dương mà đòn này hỏi tật khoa khoai chứ ấy trong ngọt trong rồi rồi xa dương xà lan bờ tây chia nó ấy mà dương khoa khoai nó nè dương mình trong ơi bạch tật đầy tiệt cái lũ bị đôi chầm pa tao sát triệt tao thấy thảo ơi mày đi mà bạch ai cho mình bao cái mơ rồi xí hay cả vô sao mai na nó nè hả alo từ chùa tiên rồi nè bờ sân chỉ khi miền cao ăn rồng cung chui pì ăn rạ chết với sao mà Ukraine đâu đọc bên năng rồi xí vô rồi liệt sau là bắt được hay hay sao mai na nó nè nè na khăng cái nè lăng chân hơi nè sao mai na cả đôi cùng cùng chô